បូទៀន Idol រដូវកាលទី2វគ្គចាក់ផលនេះគឺអូបធំផ្ដាច់មុខដោយហើយសេចក្ដីបើកម្លាំងខារ៉ាបាវបំពុងហើបទៀងភីអ៊ីវសញ្ញារូបតាប៉េនាំរកមិញការឈប់ពីសូមស្វាគមន៍វគ្គចាក់ Audition សប្ដាហ៍ទី3ជាបន្តមហាជើសងកណាពិតជាមានសម្លេងពិរោះបែបយុវវ័យមិនដឹងថាបេក្ខជនមកពីខេត្តក្រចេះម្នាក់នេះអាចមានវាសនាបន្តទៅមុខទៀតឬក៏ត្រូវបញ្ចប់ត្រឹមនេះ Yes អរគុណបង Yes អរគុណបង Yes សម្រាប់បងវណ្ណៈធ្វើអត់ទាន់បានល្អទេ No អរគុណអូនអរគុណបងបាទអរគុណបងចូលរួមអបអរសាទរវណ្ណៈអរគុណបងអរគុណបាទថាយក yes 3ក្បាល4ក្បាលណាបាទបងដល់ឥឡូវបាត់3សុខចិត្តអត់សុខចិត្តបងថាអត់សុខចិត្តទៅប្រឡងម្ដងទៀតខ្ញុំប្រាជ្ញាថានឹងខិតខំទៅវគ្គជំរុះតទៅមុខទៀតបេក្ខជនម្នាក់នេះអាយុ21ឆ្នាំតែគាត់អាចនិពន្ធបទភ្លេងនិងចម្រៀងដោយខ្លួនឯងបានខ្ញុំបាទឈ្មោះដងទឹកពីទូមានអាយុ21ឆ្នាំជាបេក្ខជនមកពីរាជធានីភ្នំពេញហើយសពថ្ងៃខ្ញុំគឺជាអ្នកចម្រៀងមួយរូបនៅក្នុងបែនមួយដែលមានឈ្មោះថា The Moon Band ខ្ញុំបាទគឺមានអារម្មណ៍រំភើបជាខ្លាំងមែនតើដែលបានជួបមកដល់វគ្គនេះចាទាំងអស់គ្នាជូនពរអីខ្លះដល់ពីទូហើយប្រឡងជួបអីយ៉ាចាជូនពរស្នងល្អដល់ពីទូណាចាអរគុណហើយនៅក្នុងថ្ងៃនេះខ្ញុំក៏មានជាលក្ខណៈបទចម្រៀង original song ដែលខ្ញុំនិពន្ធតែខ្លួនឯងហើយនៅក្នុងបទចម្រៀងនេះផងដែរខ្ញុំជឿជាក់ថានឹងធ្វើឲ្យគណៈកម្មការទាំងមូលរូបពេញចិត្តសួស្តីអូនបាទជំរាបសួរឈ្មោះអីដែរអូនខ្ញុំបាទឈ្មោះដួងទៅវិទូបងវិទូអាយុប្រហែលនេះអូនឆ្នាំហ្នឹងអាយុ21ឆ្នាំរាល់ថ្ងៃប្រកបរបរអ្វីដែរហើយសប្តាហ៍ថ្ងៃហ្នឹងបងអូនគឺជាអ្នកចម្រៀងនៅក្នុងបែនទូចមួយបែនទូចមួយណាអរគុណបងមានអីចង់សួរបងទៀតទេដូចអត់មានអីទេបងចេះចាប់ដើមអូនបាទនៅលើលោកនេះមានមនុស្សប៉ុន្មានអ្នកដែលជួបរឿងរ៉ាវជឿចប់ដូចខ្ញុំឬមានតែខ្ញុំម្នាក់សាងលមងបំភ្លេចដើរកេញពីបញ្ហាអ្វីអ្វីកុំណត់ទៅលើវាសនាដំរាឲ្យយើងព្រាត់គ្នាអ
ំភ្លេចបានមិនចង់បាត់អូនពីទ្រូងឃ្លាតពីទ្រូងបែងដងស្រែកដងហើយត្រូវការតែស្រីរៀងរងអរគុណវិទូបទនេះបងដូចអត់ធ្លាប់លឺជាបទរបស់ខ្លួនឯងនិពន្ធមួយតបាទបទនេះខ្ញុំនិពន្ធដោយខ្លួនឯងផ្ទាល់តែនិពន្ធដោយខ្លួនឯងផ្ទាល់អត់ប្រាប់បងសោះមែនទេចេះនិពន្ធនេះយូរហើយណាអូនអើយទៅតែចេះដែរបងពីព្រោះអញ្ចឹងថាបទនេះគឺជាថាអារម្មណ៍ពិតអារម្មណ៍ពិតរបស់ខ្លួនឯងបាទហឹងពិតទេអារម្មណ៍ពិតវិទូចេះលេងហ្គីតានឹងប្រហែលឆ្នាំហើយអូនចេះដូចជាមួយឆ្នាំកន្លះហើយបងមួយឆ្នាំកន្លះតែអត់នេះធម្មតាធម្មតាអញ្ចឹងចេះនិពន្ធឥឡូវនិពន្ធបានប៉ុន្មានបទហើយនិពន្ធនិយាយទៅនិពន្ធឲ្យរួមមួយមិត្តភ័ក្ដិរួមក្រុមហ៎បងរួមក្រុមដូចជាបាន10បទជាងជាង10បទហើយសម្រាប់ចិត្តជ្រើសរើសបទមួយបទហ្នឹងយកមកប្រកួតបាទពីព្រោះថាបទហ្នឹងគឺជាបទដំបូងស្រឡាញ់ហ៎ណាស្រឡាញ់មានអីចាំប៉ិតការបង្ហាញទាំងការលេងហ្គីតាក៏ដូចជាច្រៀងនៅបទចម្រៀងបទហ្នឹងណាដោយសារតែយើងនិពន្ធខ្លួនឯងផងណាយើងជ្រើសរើសនៅណោតនៅតុងសំឡេងមួយដែលស័ក្តិសមនឹងសំឡេងរបស់ខ្លួនឯងចាអញ្ចឹងអត់បង្ខំថាលឿនពេកអត់បង្ខំថាត្រូវស្រេចអីតឹងឬក៏មិនធូរពេកអីគឺល្មមមកស្មើល្អចាហើយការច្រៀងក៏មានមនោសញ្ចេតនាល្អបាទបងបាទចាសុំប្រសើរចាអូនអរគុណវិទូបងសុំសរសើរចំពោះកម្រិតនៃការនិពន្ធរបស់ប្អូនបាទមួយវិញទៀតគឺការប្រើប្រាស់សំឡេងបង្ហើរជាមួយនឹងសំឡេងហ្គីតារបស់ប្អូនជាប្រភេទបែប acoustic នេះគឺបានល្អប្អូនអាយុប៉ុណ្ណេះធ្វើបានប៉ុណ្ណឹងបងពិតជាសរសើរចំពោះអ្វីដែលប្អូនបានធ្វើនឹងមាននៅក្នុងពេលនេះអរគុណបាទអរគុណពីទូប្អូនមានភាពក្លាហាន21ឆ្នាំអូននៅជាមួយសិល្បៈហាក់ដូចជាមើលទៅដូចជាយើងមានភាពយូរអង្វែងច្រើនបាទបងបាទទាំងការនិយាយស្ដីទាំងស្នាមញញឹមមានអារម្មណ៍ថាដូចជាបាជាប្រៃយាយបងចាស្នាមញញឹមហ្នឹងគឺតាក់ទាញហ្មងបាទតាក់ទាញបាទតាក់ទាញគឺចាល្អណាស់យើងមានអានឹងពីធម្មជាតិមកគឺយើងទទួលលទ្ធផលច្រើនសម្រាប់បង Yes អរគុណសម្រាប់បង Yes អរគុណបងត្រូវខំទៀតណាបាទបង Yes អូនបានយេះដល់តែ3ហើយតាមមកមុខក៏ហើយមកតាមមកហើយដល់តែបានណាអូនដល់តែបានអរគុណអរគុណខ្លាំងមែនតើអរគុណដែលបានច្រៀងយ៉ាងប្រួនណាអរគុណអរគុណមួយអាចដកអូខេអរគុណអរគុណអរគុណនេះវាធម្មតាអរគុណចេះ21ឆ្នាំចេះតែបាត់ហើយស្ដាប់ទៅផ្លែកហ្មងគាត់ឲ្យដឹងថាបទថ្មីខ្ញុំមិនបើសិនជារីកអត់សួរក៏ខ្ញុំត្រូវសួរគាត់ថាគាត់ដឹងថាបទហ្នឹងហើយជាគាត់បើមិនតែងខ្លួនឯងក៏មានមកគាត់នៅក្នុងចំណងគាត់ថ្មីហ្នឹងចំណងគាត់ថ្មីមួយហ្មងចូលមកអូយខ្ញុំគឺពិតជាមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងមែនតើខ្ញុំនឹងខំប្រឹងឲ្យអស់ពីលទ្ធភាពនៅវគ្គបន្តទៀតអឹមបូទៀនអាយដលរដូវកាលទី2វគ្គចាត់ហូតនេះគឺ
ឧបធម្មបដិញ្ញមុខដោយហើយសេចក្ដីបើកម្លាំងខារ៉ាបាវបំពុងហើបសៀងភីអ៊ីវសញ្ញារូបតាក់ប៉ែនាំដល់ក្មេងការឈប់ពី